Socrates nói vậy thế, propon được bác nhóm bố ca rồi ôn chẳng tới bác nhóm bác lại chỉ tốt nằm tù. Bài đa tốt nằm tù Socrates cứ chìm nụ bố ca ấp mốt nằm bố ca thơm nâng bệ rồi ôn rồi bác phê rời dơ quát một phần. Chỉ riêng nói thế này, propon được bác quát tay tay rồi ôn đã quát chia phần trăm. Socrates cứ chìm tốt nằm tù chân chết kết, cắt nâng nông tì kron áp thám, rồi hai chỉ chân រយចិត្តសពមុនគ្រឹះសក្ការៈដល់ឆ្នាំ349មុនគ្រឹះសក្ការៈចំពោះរូបសម្បត្តិវិញសូក្រាតជាបុគ្គលម្នាក់ដែលមានរូបកាយអាក្រក់មិនគួរឲ្យមើលសោះចំណែកឯមុខមាត់គ្មានគួរឲ្យចូលចិត្តសោះសូក្រាតបានក្លាយជាអ្នកទស្សនវិទូម្នាក់ដែលសំខាន់និងល្បីល្បាញនៅក្នុងប្រវត្តិសាស្ត្ររបស់ពិភពលោកមានថ្ងៃមួយនោះប្រពន្ធរបស់គាត់មិនបានរអ៊ូ ដាក់គាត់មួយថ្ងៃគាត់មានអារម្មណ៍ហាក់ដូចជាមិនសប្បាយចិត្តសោះឃើញដូចនេះសិស្សរបស់គាត់បានសួរគាត់ថាតើថ្ងៃនេះលោកគ្រូមានបញ្ហាអ្វីឬបានជាទឹកមុខស្រពោនមិនសប្បាយចិត្តបែបនេះសូក្រាតក៏តបវិញថាថ្ងៃនេះប្រពន្ធរបស់ខ្ញុំមានមិនរអ៊ូដាក់ខ្ញុំដូចសពដងធ្វើឲ្យខ្ញុំមិនសប្បាយចិត្តគាត់បានយកការរអ៊ូរបស់ប្រពន្ធរបស់គាត់ធ្វើជាមេរៀនប្រៀបដូចជាគ្រូ ฝึกหัดลดน้อมจิตឲ្យរឹងមាំនិងកើតជាប្រយោជន៍តាមរយៈគំនិតនិងទស្សនៈរបស់គាត់ដែលធ្វើឲ្យមនុស្សទទួលបានចំណេះដឹងនិងការចែករំលែកជាបទពិសោធន៍ល្អៗថែមទៀតផងហេតុនេះហើយយើងគ្រប់គ្នាកុំខឹងនឹងមនុស្សរអ៊ូព្រោះថាជួនកាលការរអ៊ូមានប្រយោជន៍ដល់យើងជាច្រើនថាមិនត្រូវអ្នកអាចខ្លាចជាទស្សនៈទូទៅដោយសូក្រាតដោយមិនដឹងខ្លួន